បាទជម្រាបសួរបងប្អូនអរគ្នាហ្នឹងហើយថ្ងៃហ្នឹងមកញោមស្ដៅហូបអញ្ចឹងណាហ្នឹងហើយវីដេអូមុនដោយសារនេះឡើងបេះស្ដៅបងប្អូនហ្នឹងហើយឡើងបេះត្រួយស្ដៅយកមកញោមជាមួយច្បាច់ជ្រូកយើងហ្នឹងហ្នឹងហើយហើយជឿបងប្អូនមកហូបជាមួយខ្ញុំទាំងអស់គ្នាហ្នឹងហើយ ទៅនោះមែនតើមានដាក់អាំទេសក្នុងហើយដាក់អាំទេសក្របទៀតបងប្អូនហើយហ្នឹងហើយគ្រាន់តែឃើញអូដែលយ៉ាប់ទៀតហើយកាពះវៀន តែមិនថ្មីទេបងប្អូនហូបដើម្បីឲ្យបានបងប្អូនទស្សនាអញ្ចឹងណាហ្នឹងហើយ ទៀតណានៅផ្ទះសម្រាប់នៅផ្ទះអញ្ចឹងមានអីទេមានអង្គុយហូបអឺញោមស្ដៅស្បែកជ្រូកតំណងមែនតែនជាមួយម្ទេសម្ទេសក្រហមភឺក្រងតែឃើញម្ទេសខ្លាចបងប្អូនហើយ អឺនេះសក់អឺនេះអឺនេះបងប្អូនអឺម្រះហ្នឹងហើយម្រះខ្ចីអញ្ចឹងណាហ្នឹងហើយហូបជាមួយឲ្យញោមស្ដៅយើងតែលើវិញវិញអញ្ចឹងណា ស្ដៅក៏លើវិញម្រះក៏លើវិញឥឡូវដាក់ម្ទេសមួយម៉ាត់ទៀតអីរឿងហិលតិចមើលគ្រាន់តែដាក់បាច់បងប្អូនហើយបាច់នេះស្រាក់ស្រាក់តែម្ដងសំឡំមីក្តៅផងនោះហ្នឹងហើយមីក្តៅសម្រាប់នៅផ្ទះហ្នឹងហើយនៅក្រោមដើមខប់អញ្ចឹងណាតិចតិចហ្នឹងហើយបើសិនជាយើងនៅផ្ទះរៀងក្តៅដែរហ្នឹងហើយអញ្ចឹងយើងនឹងអង្គុយក្រោមដើមឈើរីជាជាអញ្ចឹងណាបងប្អូនហ្នឹងហើយមកលើនេះបងប្អូនទៅមែនតើអែមជាតិអញ្ចឹងណា ដោយសារតែនៅផ្ទះអត់មានអីធ្វើហ្នឹងហើយដើរចុះឡើងឡើងដើរចុះដើរឡើងអានឹកគឺចង់ហូបស្ដៅក៏ដើររទូយស្ដៅណាលាស់លាស់ដើម្បីយើងឡើងដើម្បីស្ដៅអញ្ចឹងណាយកមកញោមជាមួយស្បែកជ្រូកយើងហ្នឹងហើយបងប្អូន ទៅនៅមែនទែនដាក់ជាមួយអឺសណ្តែកដីឈប់ទៅឈ្ងុយឈ្ងុយណាបងប្អូនហើយហ្នឹងហើយបងប្អូនធ្លាប់ជាហូបអឺសាច់រូបអីពិតជានេះហើយសម្រាប់ខ្ញុំបានតែប៉ុណ្្នឹងអែមណាស់បងប្អូនហើយដាក់បាច់បែកនេះខ្ចាយតែម្ដង សម្រាប់បងប្អូនមានវីដេអូខ្លះខ្លះហូបសាច់ហូបអីចឹងណាដោយសារថាខ្ញុំអត់សូវប៉ិនបកកែសាច់បកកែអីទេខ្លះឈឺថ្មីឈឺអីចឹងណាបានតែបន្លាយប្លុកចោះឡើងចោះឡើងហូបហើយលមូលពោះហ្នឹងហើយលមូលហូបអឺច្រើនពេកបន្លាយប្លុកច្រើនពេកហូបទៅលៀងលមូលពោះចឹងណា ហ្នឹងហើយបងប្អូនអធិស្ឋាន សម្រាប់នៅផ្ទះមានអីទេចាំមើលបងប្អូនមកហៅតដកមី ហ្នឹងហើយក៏អត់ឃើញបងប្អូនមកហៅមកតដកមីក៏ទៅរកបេះស្ដៅឲ្យម៉ែញោមហូប ហ្នឹងហើយឲ្យម៉ែញោមស្ដៅហូបតែម្ដងទៅសម្រាប់នៅផ្ទះដើរឆ្លេឆ្លាចោះឡើងចោះឡើងថ្ងៃវងងាយអត់នឹកឃើញចង់ដកមេទេវត្តបងប្អូនយើងតាណាលេងហើយហ្នឹងហើយក៏ពិតបងប្អូនដើរទៅលេងបាល់លេងអីចឹងណា លេងបាល់លេងអីទោះតែងាយជប់ឡើងបានមកជុំគ្នាហូបជាតិជាតិហ្នឹងហើយដកមីមកបងប៊ីបងចឹងទៅដើម្បីគេលក់ស្រួល ធ្លាប់តែឃើញវីដេអូបងបងហ្នឹងហើយហូបទៅហ្នឹងហើយមុខទូយទៅទូយទៅសម្រាប់ខ្ញុំហ្នឹងហើយសម្រាប់ខ្ញុំហូបទៅពណ៌រៀងធំទៅធំទៅមកយើងរីកតាមុខតាមាត់ចឹងណា ហូបច្រើនហ្នឹងហើយហូបច្រើនរីកតាមុខរីកតាមាត់ទេតែអឺខ្លួនបានអត់សូវរីកមកទេបងប្អូនពណ៌ឡើងហៀងហៀងតែម្ដង ហ្នឹងហើយបងប្អូនគាត់អឺហូបច្រើនជាងខ្ញុំទៀតហ្នឹងហើយហូបច្រើនជាងខ្ញុំតែខ្ញុំមិនដឹងជាមិនអីធំដល់ថ្ពាល់ទេ ហ្នឹងហើយអរគុណច្រើនជម្រាបលាបងប្អូនទាំងអស់គ្នាបាទ។